គិតស្វណ្ណឡាងដាក់ចំចំទៅកាន់អ្នកចុះផ្សាយពីជីវិតឯកជនមិនសួរសម័យខ្លួនតារាសម្ដែងកញ្ញាគិតស្វណ្ណឡាងបានធ្វើការដាក់ចំចំទៅកាន់បណ្ដាសាព័ត៌មាននានាកុំឲ្យចុះផ្សាយពីជីវិតឯកជនរបស់នាងខុសការពិតខណៈពេលដែលនាងយល់ថាការចុះផ្សាយខុសនោះគឺជាការបំពានសិទ្ធិរស់នៅរបស់នាងក្នុងជីវិតប្រចាំថ្ងៃគេមិនដឹងថាតើការចេញមុខថាឲ្យចំចំពីសំណាក់តារាសម្ដែងខាងលើនេះបានកើតឡើងដោយសារមានបញ្ហាអ្វីចំពោះនាងនោះឡើយក្នុងពេលដែលកន្លងមកតារារូបនេះហាក់មិនសូវបានពើប្រទះនៅព័ត៌មានអាស្រូវណាមួយពាក់ព័ន្ធទៅនឹងជីវិតសិល្បៈរបស់នាងឡើយបើយោងតាមការបង្ហោះសារនៅលើបណ្ដាញសង្គម Facebook របស់តារាសម្ដែងកញ្ញាគៀតសវណ្ណឡាងបានបញ្ជាក់ថាសូមអ្នកសារព័ត៌មានមួយចំនួនតូចមេត្តាគោរពវិជ្ជាជីវៈរបស់ខ្លួនផងពេលខ្លះលោកចុះផ្សាយពីជីវិតឯកជនរបស់អ្នកដតីជាពិសេសសិល្បករសិល្បករនីដោយពុំបានសួរនាំពីម្ចាស់ខ្លួននាងបានបន្ថែមថាកុំដោយសារតែលោកចង់បានមហាជនចូលមើលដើម្បីភាពល្បីភេកមិនគិតពីកិត្តិយសអ្នកដតីសម្រាប់នាងខ្ញុំបើមានអ្វីចង់សួរសួរបានសូមកុំបំពានសិទ្ធិជីវិតរស់នៅនិងសរសេរបំភ្លៃខុសពីការពិតពីខ្ញុំសូមផ្ដាំផងជាការកត់សម្គាល់ការលើកឡើងរបស់កញ្ញាគៀតស្វណ្ណឡាងមិនមែនជាបញ្ហាថ្មីមួយសម្រាប់អ្នកសិល្បៈបានធ្វើការដាក់ចំចំបែបនេះចំពោះអ្នកសារព័ត៌មាននោះឡើយពោលគឺមានបណ្ដាតារាផ្សេងផ្សេងទៀតក៏បានធ្វើរឿងនេះដូចគ្នាក្នុងពេលដែលពួកគេហាក់មិនចង់មានរឿងអ្វីមួយអាក្រក់កើតឡើងចំពោះខ្លួនដែលជាបុគ្គលសាធារណៈឡើយបើទោះបីជាយ៉ាងណាសម្រាប់អ្នកសារព័ត៌មានដែលមានការបណ្ដោះបណ្ដាលមួយច្បាស់លាស់គឺតែងតែប្រកាន់ខ្ជាប់នៅក្រមសីលធម៌វិជ្ជាជីវៈប៉ុន្តែសម្រាប់អ្នកសារព័ត៌មានដែលមានការបណ្ដោះបណ្ដាលមួយច្បាស់លាស់គឺតែងតែប្រកាន់ខ្ជាប់នៅក្រមសីលធម៌វិជ្ជាជីវៈក៏ប៉ុន្តែក៏មានអ្នកសារព័ត៌មានមួយចំនួនតូចអាចមិនគោរពក្រមសីលធម៌នេះដែរពោលគឺមិនសំដៅដល់អ្នកសារព័ត៌មានទូទៅឡើយភាគច្រើនការចុះផ្សាយមិនថាព័ត៌មានពីអ្នកសិល្បៈនោះទេអ្នកសារព័ត៌មានតែងតែព្យាយាមរកប្រភពដើម្បីធ្វើការសម្ភាសន៍និងបកស្រាយឲ្យបានច្បាស់លាស់ប៉ុន្តែប្រសិនបើប្រភពមិនមានការសហការល្អជាមួយនឹងអ្នកសារព័ត៌មាននោះគឺជារឿងមួយដែលមិនអាចបន្ទោសពេលមានព័ត៌មានចេញឡើយបើសម្លឹងពីអតីតកាលមានតារាមួយចំនួនបានធ្លាក់ចុះនៅប្រជាប្រិយភាពយ៉ាងខ្លាំងនៅពេលដែលពួកគេទាំងនោះមិនសហការឬមិនមានទំនាក់ទំនងល្អជាមួយនឹងអ្នកសារព័ត៌មាននៅពេលដែលមានការព្យាយាមសុំសម្ភាសន៍ដើម្បីបានព័ត៌មានច្បាស់លាស់មួយមិនត្រឹមតែប៉ុណ្ណោះក៏មានតារាខ្លះទៀតបានធ្វើមិនគប្បីនិងមានលក្ខណៈដ៏ពិបាកមួយចំពោះអ្នកសារព័ត៌មាននៅពេលដែលចង់បានជួបសម្ភាសជាមួយនឹងពួកគេដោយផ្ទាល់ម្ដងម្ដងដែលជាកត្តានេះហើយបានធ្វើឲ្យជាឥទ្ធិពលមិនល្អនៅពេលដែលព័ត៌មានអាស្រូវរបស់ពួកគេបានចេញនឹងចុះផ្សាយគ្មានការបកស្រាយយ៉ាងណាការលើកឡើងពីតារាកញ្ញាគៀតស្វណ្ណឡាងខាងលើគឺមិនមែនជាការខុសឆ្គងទាំងស្រុងនោះឡើយ
ពលគឺអ្នកសារព័ត៌មានត្រូវការគោរពវិជ្ជាជីវៈនិងក្រមសីលធម៌ប៉ុន្តែប្រសិនបើអ្នកសិល្បៈមិនសហការក្នុងការផ្ដល់ព័ត៌មាននោះអ្នកសារព័ត៌មានក៏គ្មានជម្រើសសម្រាប់ការចុះផ្សាយព័ត៌មាននោះឡើយចាប្រិយមិត្តទស្សនិកជនយើងអត់ទាន់ដឹងថាមានរឿងអ្វីកើតឡើងចំពោះកញ្ញាគៀតសវណ្ណឡាងឡើយខណៈដែលគាត់បានបង្ហោះសារដាក់ចំចំទៅកាន់អ្នកចុះផ្សាយរឿងគាត់ដែលមិនបានសួរពីសម័យខ្លួនឲ្យបានច្បាស់នោះចាសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមគោរពលា